សំសើរពិតជាពូកែមែនដាណាភិនកូនស្រីសนับสนุนចិត្តរបស់ថៅកែពេជ្រត្រីដាណាប្រឡងបាក់ឌុបជាប់បាននិទ្ទេស A ក្នុងឆ្នាំ2024នេះនៅប្រសិលថ្ងៃទី30ខែតុល្លារឆ្នាំ2024នេះក៏ស្វងអបរំយុវជននៅកាឡាបានប្រកាសលទ្ធផលប្រឡងថ្នាក់មัธยมអប់រំអតីតយុភូមិឆ្នាំ2024ដែលលើបណ្ដាញសង្គម Facebook កំពុងចែករំលែកអបអសតើបន្តពី ពេទ្យជជនប្រឡងជាប់និងបង្រៀនការសោកស្ដាយចំពោះពេទ្យជនមិនប្រឡងជាប់ផងដែរយ៉ាងណាមិញក៏លេចមកមើលក្នុងសង្គមសិល្បៈក៏ដូចជាបុគ្គលល្បីៗលើវិស័យជំនួញអនឡាញក៏មានកូនកូនដែលបានប្រឡងមជ្ឈមសិក្សាអទុតិយភូមិឆ្នាំ2024នេះដែរកំពុងបង្រៀននៅការអបអរសាទរចំពោះអ្នកត ту បានជោគជ័យក្នុងនោះដែរគេឃើញអ្នកជំនួញអនឡាញដ៏ល្បីឈ្មោះគឺថៅកែពេជ្រលោកស្រីត្រីណាបានបង្ខុសសាអបអរសាទរ យ៉ាងក្តីរំភើបគណៈកូនស្រីរបស់លោកស្រីទទួលបានលទ្ធផលប្រឡងមុខវិជ្ជាអនុទិយភូមិឆ្នាំ2024នេះជោគជ័យជាប់បាននិទ្ទេស A ទីផងលោកស្រីបានរៀបរាប់ដូចនេះថារំភើបណាស់កូនដានាភិនបាននិទ្ទេស A មកចង់ស្រោចទឹកភ្នែកហើយការខិតខំប្រឹងប្រែងរបស់កូនទាំងថ្ងៃទាំងយប់គ្មានពេលសម្រាប់ទីបំផុតកូនទទួលបានតាមបំណងហើយនេះគឺជាកាដូដ៏ធំសម្រាប់ម៉ាក់កូនធ្វើបានល្អណាស់ សង្ឃឹមថាកូននឹងខំប្រឹងបន្តទៀតក្នុងជីវិតនៅសាកលវិទ្យាល័យ ដើម្បីជាតម្ពាំងស្នងរសិរីដល់ល្អសម្រាប់សង្គមជាតិសូមរំលឹកថាក្រោយពីទីតាំងរងចាំបន្ទាប់ពីការប្រឡងការពិថ្ងៃទី9ខែតុលាឆ្នាំ2024នៅថ្ងៃទី30តុល្លានេះការប្រកាសលទ្ធផលនៃការប្រឡងមัธยมអប់រំឧត្តយុភសម័យប្រឡងថ្ងៃទី8ខែតុលាឆ្នាំ2024ថាត់នៅភូមិសាស្រ្តរាជធានីភ្នំពេញនិងខេត្តកណ្ដាលត្រូវបានក្រសួងប្រកាសហើយក្នុងនោះគេកត់សម្គាល់ឃើញមានបេក្ខជនដែលជាបេក្ខភាពប្រឡងបាក់ឌុបចំនួន2រូបនៅក្នុង លោកពុមសារិទ្ធនីព្រំពេញទទួលបាននិទេស A គ្រប់មុខវិជ្ជាបេតិកជនទាំងពីររូបនោះទីមួយគឺឈ្មោះច័ន្ទឆောင်းពួយភេទស្រីមកពីវិទ្យាល័យប៊ែលធីអន្តរជាតិកាលនៅថ្ងៃទី30ខែមករាឆ្នាំ2006មណ្ឌលប្រឡងវិទ្យាល័យហ៊ុនសែនប៊ុនរ៉នីខេត្តតាមទឹកថានិស្សិតទទួលបាននិទេស A គ្រប់មុខវិជ្ជានិងឈ្មោះដាវឆៃភេទប្រុសមកពីវិទ្យាល័យទុនហ្វា2 កាលពីថ្ងៃទី27ខែមេសាឆ្នាំ2004មណ្ឌលចតមុគဌာនវិជាសាស្រ្តទទួលបាននិទេស A ក្រុមមុខវិជា